Ok,សួស្តីអ្នកទាំងអស់គ្នារីករាយដែលបានជួបគ្នាសាជាថ្មីនៅក្នុងមេរៀនទី5របស់យើងនេះមុននឹងចូលមេរៀនលោកគ្រូសូមរំលឹកមេរៀនទី4របស់យើងកាលពីថ្ងៃមុនដែលយើងបានរៀនហើយក្នុងមេរៀនទី4គឺយើងបានរៀនអក្សរ J K ហើយនិងអក្សរ L នៅក្នុងមេរៀនទី5នេះគឺយើងនឹងរៀនអក្សរ M N ហើយនិងអក្សរ O ដើម្បីកុំឲ្យខាតពេលតោះយើងទៅតាមដានសិក្សាទាំងអស់គ្នាអក្សរទី1សម្រាប់មេរៀននេះគឺអក្សរ M អញ្ចឹងសូមសរសេរតាមទាំងអស់គ្នានេះគឺអក្សរ M ធំហើយនេះគឺអក្សរ M តូចល្អសូមអានតាមទាំងអស់គ្នា M M M ល្អ M monkey អក្សរទី2សម្រាប់មេរៀននេះគឺអក្សរ N ឥឡូវសូមសរសេរតាមទាំងអស់គ្នានេះគឺអក្សរ N ធំហើយនេះគឺអក្សរ N តូចសូមអានតាមទាំងអស់គ្នា N N N ល្អ N nose អក្សរទី3សម្រាប់មេរៀននេះគឺអក្សរ O អញ្ចឹងសូមសរសេរតាមទាំងអស់គ្នានេះគឺអក្សរ O ធំហើយនេះគឺអក្សរ O តូចសូមអានតាមទាំងអស់គ្នា O O O ល្អ O octopus អ្នកទាំងអស់គ្នាទើបតែបានរៀនអក្សរ M for monkey N for nose និងអក្សរ O for octopus អរគុណអ្នកទាំងអស់គ្នាដែលបានតាមដានសិក្សាមេរៀនជាមួយលោកគ្រូទាំងអស់គ្នាហើយមុននឹងបញ្ចប់មេរៀននេះលោកគ្រូសូមផ្ដាំថាត្រូវខំសរសេរនិងអានឲ្យបានច្រើនដងដើម្បីឲ្យចាំមេរៀនរបស់យើងស្ទាត់អូខេហើយម្យ៉ាងទៀតសូមលាងដៃជាមួយនឹងសាប៊ូឬក៏អាល់កុលឲ្យបានច្រើនដងក្នុងមួយថ្ងៃដើម្បីជៀសវាងពីជំងឺដង្កាត់ទាំងឡាយអញ្ចឹងសូមអរគុណនិងសូមជម្រាបលាអូខេបាយ